មួយដៃរបស់ធនធីធ្វើឲ្យក្រុងចាក់ត្រូវលោកអាញាកណ្ដាលរាប់រហូតទៅដល់8ខណៈដែលកីឡាករលីចម្រើន2ប្រកួត2សប្ដាហ៍ចាញ់ហើយបងប្អូនប្រិមិត្តខណៈឡាវចត្រាបានត្រឹមស្មើពិន្ទុជាមួយនឹងឆារុតសឹកតែប៉ុណ្ណោះនៅក្នុងកម្មវិធីគ្រុតគុនខ្មែរនៅខេត្តព្រះវិហាររាត្រីយប់មិញនេះបាទសួស្ដីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិតើបងប្អូនប្រិមិត្តបាទមកបាទដឹងពីបាទការប្រកួតអាប់ដេតនៅព័ត៌មានថ្មីជូនដល់បងប្អូនទាំងអស់គ្នាតេតិនទៅនឹងមហាព្រឹត្តិការណ៍ការប្រកួតបាទគ្រុតគុនខ្មែរនៅឯទឹកដីខេត្តព្រះវិហារនៅរាត្រីយប់ថ្ងៃទី19បាទខែមេសាអាខែឧសភាឆ្នាំ2024ទើបទៅបញ្ចប់នៅរាត្រីយប់មិញនេះឃើញថាបាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ក៏បានរកឃើញនៅម្ចាស់ខ្សែក្រវ៉ាត់ហើយរវាងកីឡាករបាទទម្ងន់ស្រាល54គីឡូក្រាមបាទគឺកីឡាករបាទដែលមានឈ្មោះថាគឹមសុវណ្ណឃីមគឺជាម្ចាស់ខ្សែក្រវ៉ាត់គ្រុតគុនខ្មែរដែលបានឈ្នះពិន្ទុ4ទល់នឹង1ជាមួយនឹងកីឡាករពេជ្រសុខីមបាទដែលជាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់កាលពីរាត្រីយប់មិញនេះខណៈដែលគូអាចប្រចាំសប្តាហ៍កីឡាករឡាវចត្រាត្រូវប៉ះជាមួយនឹងកីឡាករឆារុតសឹកដែលមកប្រគួននៅទឹកដីនៃបរិយាចណាចក្រកម្ពុជាយើងមិនដែលចាញ់ឥឡូវនេះនៅតែមិនដែលចាញ់ដដែលបងប្អូនបើប្រៀបធៀបទៅនឹងទម្រង់ប្រកួតយប់មិញនេះថាតើឡាវចត្រាកំពុងតែធ្លាក់ទម្រង់ប្រកួតឬក៏យ៉ាងណាបានជាមិនអាចវាឲ្យឆារុតសឹកនេះបាទបោះបង់ការប្រកួតឬក៏ចាញ់ដោយពិន្ទុដោយប្រការណាមួយបើយើងមើលទៅឡាវចត្រាហាក់បីដូចជាការប្រកួតដូចជាយឺតហើយនឹងស្រាលខ្លាំងមែនទែនសម្រាប់ឡាវចត្រាបាទមិនដូចពីមុននោះទេខណៈដែលធនរធីបាទធនរធីបានឈ្នះត្រឹមពិន្ទុកីឡាករក្រុងចាក់បាទអ្នកទាំងពីរនេះលេងអំបោះឆៅគឺឈុតធ្ងន់មែនទែនបងប្អូនណាគឺម៉ាំងទៅម៉ាំងមកឃើញថាអំបោះឆៅនេះសាច់តែម្ដងអ្នកទាំងពីរគឺការប្រកួតមិនថយដូចគ្នាបាទធនរធីពិតជាធ្វើបានល្អខ្លាំងមែនទែនបានប្រើកណ្ដាប់ដៃបេតុងរបស់ខ្លួនបាទវាយកីឡាករក្រុងចាក់ត្រូវលោកអញ្ញាកណ្ដាលរាប់រហូតទៅដល់8លទ្ធផល3ទឹកអ្នកទាំងពីរនេះបានចប់លទ្ធផលគឺស្មើគ្នាខណៈដែលលីចម្រើនបងប្អូនពីរប្រកួតចុងក្រោយបាទសប្តាហ៍មុនមួយប្រកួតក៏អាចឈ្នះត្រឹមពិន្ទុសប្តាហ៍នេះចាញ់ត្រឹមពិន្ទុកីឡាករម៉ារ៉ុកម្នាក់នេះល្អខ្លាំងមែនទែនទាំងកម្ពស់កាយសម្បទាភាពរហ័សរហួននោះគឺជាពិសេសជាប្រភេទកីឡាករដែលពូកែទាត់ទៀតផងបងប្អូនគឺពូកែទាត់ខ្លាំងមែនទែនដែលជាហេតុធ្វើឲ្យកីឡាករលីចម្រើនពិបាកនៅក្នុងការយកឈ្នះដៃគូចុះបងប្អូនសម្រាប់ដៃគូរបស់លីចម្រើននេះថាតើគាត់ដាក់កីឡាកររូបណាបន្ទាប់បើគេគឺល្អដាច់ជាមួយនឹងលីចម្រើនមកពីទីនេះគឺដាច់មែនទេបងប្អូនគឺកម្រិតរបស់គេបច្ចុប្បន្ននេះគឺអាចចង់ស្មើជាមួយនឹងពេជ្រសម្បត្តិបាទទៅហើយកីឡាករម៉ារ៉ុកនេះបាទអញ្ចឹងការចែករំលែកនៅព័ត៌មានខ្លីអាប់ដេតនៅព័ត៌មានតាក់ទិនទៅនឹងការប្រកួតក្នុងមហាព្រឹត្តិការណ៍គុនខ្មែរបាទដែលឧបត្ថម្ភឡើងដោយគ្រុតគឺបាទបងប្អូនលទ្ធផលយប់មិញនេះឃើញថាបាទឡាវចត្រាបានតាមស្មើធនធានឈ្នះបន្ទុកលីចម្រើនចាញ់បន្ទុកម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់54គីឡូក្រាមបាទរកឃើញហើយគឹមសុវណ្ណឃឹមអាវណ្ណឃឹមបាទអរគុណច្រើនជួបរៀបលា